ឡើងផងអើទៅទិញម៉ាណាទិញអីណានោះអញអើយឈួតចៃយ៉ាអើយម៉ាណាមួយទឹកមកម៉ាជាក្រលុយយល់អត់តែម៉ាណាមួយអត់មានទីគ្រប់ដែរទៅលុយមិនខលលឿនទៅទេអូសាប់ទៅណាហេហេយកកណិតពីបាត់ណែហេតោះណែហេដាច់ទៀតអីដាច់ទៀតអីម្ដងវិញយកមកគេថាឯងទៅណាទៀតទេទៅសាប់ទៅអីណាទេញ៉ែឯងមើលខមមិនហើយអូប្រូមើលឡាយខ្ញុំដឹងចរិតច្បាស់ណាស់តបាត់ស្អីតិចជួយហ្វេបតបាត់អីតិចជួយហ្វេបជួអាចតែសាមអត់យល់ទេប្រូអត់មានគិតថាគ្នានេះអ៊ីនធឺណិតរអាក់រអួលនិយាយថារអាក់រអួលវាដូចទឹកកលោកចាមែនហ្នឹងមែនហ្នឹងដូចឆាកជីវិតខ្ញុំចាម្ដងឡើងម្ដងចុះទៅចុះដល់បាបទៅចុះដល់បាបទៅបងស៊ីនេះសិនបងយកឡើងម្ដងវេទនីឆៃម៉ែទុកស្មៃទីកាស្មៃទីបាមើលប្លូល្អកាសផងអើមើលប្លូល្អខ្លះផងចាំល្អកាសណាឈ្មោះណាឃើញហឹងកាសអត់បានកាសលូណាមអីហឹមព្រោះខ្ញុំណាមមេងលីអីហេចេះដល់ឈ្មោះគេដាក់ញ៉ាញ៉ាអញ្ចឹងអូអញខ្មាញ់ថ្មហ្នឹងណាបាញ់ចៃម៉ៃទៅឡើយចង់ជួយទៅឲ្យមាននេះចង់ជួយចុះខ្លាំងមែនលូតែមែនវិញញ៉ាញ៉ៃញ៉ាញ៉ៃយកស្លាមបត់បងចោលមួយលើមិនចាំងប់អាលីបាទនេះមកស៊ីសៃអាងអត់ដឹងកន្លែងសៃអាងណាទៅពេលប្រាប់ឲ្យពេលនៅចាំស្ទប់នឹងទៅទៅទិញបំបោះមកពេលឡានឈប់ជួយកញ្ចក់ជួយអីគេទៅគេលោកបាន2000ចាយលេងប្រាប់អត់ជឿចឹងឯងមកឈប់នៅកន្លែងឯងគេផ្ញើម៉ូតូទៅក្នុងជាឡៃហ្នឹងហើយសុំគេអ៊ំបងសុំគប់សបុនម៉ូតូ2-3សន្លឹកឯ2-3ម៉ូតូឡូទៅតន់ទៅដល់ឯងចាំផ្លេតសិនពឹងអត់ទៅបោះយកគេថាមិនអត់អតិជនខកចិត្តទេបាទគឺដាក់បោះឲ្យស្អាតឡានមកបោះជូតគេថាអូអូនេះល្អហេចេះរត់ជីបឃើញពីអ្នកបោះបាត់ទីឡើយលោកអាឈ្មោះងើចឹងអត់ទៅដៃស្ដាំលោកមកបាយយោគាត់ជូតកញ្ចក់ម៉ៃឡានមួយគេជូតម្ដងសក5ទីអតែជូតមួយទីវិរៈឃីងបោះយកមោះទៅតែស្លាមមន់ទៀតណាស់ក្រុមការងារដូចខ្លាចដៃទៅប្រលៀងនៅក្នុងហ្នឹងប្រែប្រលៀងខ្ញុំប្រែឲ្យឆាតប្រែឈើអេតទៅតាម account ណា Blue Chihuahuaគឺឡរ៉ាអត់ដូចនឹងខូចបានហើយវាចូលគ្នាច្រើនពេកអីយ៉ាអានឹងជួនកាមកវាទីនេះវាគេຕົកអូជីអាហ្នឹងអីគេបាទអីគេអត់មកស៊ីណាអើយមកយកស្មាហ្នឹងតកនិចពីប្រអិនចូលខមមិនពេលណាក៏មិនដែលក៏មិនក៏មិនដែល reply ដែលចាស់បងបងប្រយ៉ាងអត់ប្រយ៉ាងអាចដល់ស្ដាមហើយទៅយកស
ាប់ម៉េច500 star បងអូខេប្រូបាទវីដេអូចិតចិត125 star តែ10 star ចូលស៊ីស៊ីស៊ីរបស់គេអស់ពេល10 star របស់គេអស់5 10 star មុនហ្នឹងនេះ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 សេរីនេះហ្នឹងអ្នកជួយកញ្ចក់បាទអូខេគេដាក់25 star តែគេដាក់10 star បាត់មកគេអស់ពេល10 star តែជួយលៀមចឹងមកនាំគ្នាទីញរមើលលើណាចាញ់មិនលេងលេងសត្វថ្មចុះលោថ្មឡើងចឹងគាត់ណាគាត់ណាគាត់ណាគេហុចគាត់គាត់ណាគេហុចហុច 10,000 មកថាអូនអាប់ 5,000 មកវិញគេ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 កាន់ដៃជាកូនអាទៅត្រៀមហក់ឡើងស៊ូមើបាក់បាក់បាក់ស្ទុំសយោហ្នឹងគេគប់គេគប់គេគប់បានហប់វិញសំជួយមើលអើយថាបូស៊ីយ៉ៃអាំងមកផាជួយមើលបានហើយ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 សម័យខ្មៃអលូនឹងមកខ្មៃហើយសំដៅអតែសុំថតរួមវាមែនកែសើអាយប៉ាយ៉ាគេប៉ាគេប៉ាបងប្អូនគេប៉ាប៉ាសុំអតែថតនេះគេប៉ាបងប្អូនវិញហើយកុំហៅវាអាអាហ្នឹងបងយើងតាមយយហ្វេនគេចាស់ចាស់ចុយមកដើរតាត់មកជើសន្លប់ល្មួល្មួមៀតមៀតមិនគ្នាទូជាងអាតែបន្តិចមិនតិចបដោះគេកមិនសោះឲ្យថតមកមកថតមួយពូម៉ានេះគេទៅដល់តាអញហ្វេនហើយជួយលើមីងបានណាជួយយ៉ាតើពេលហ្នឹងពួកហ្វេនហ្វេនគាត់និយាយថាមិនខ្លះពេលហ្នឹងហ៎និយាយថានិយាយសុំថតគេថាមិនខ្លះមានថាไอดอลអូនិយាយថាគាត់ស៊ីចៃអាំងកាមេរ៉ាថតអាតេលង3 4ទឹះបាទមែនញ៉ាំមួយតារាអញ្ចឹងដូចបាក់តិចជួយតារាគេខ្ញុំបាច់ជ្រៀងបើជ្រៀងគ្រប់ឡាយហី you want now we you be ដាក់បោះហីទៅណាក៏គាត់ក៏ឃើញក្បាលស្គាល់តាមប្រព័ន្ធមួយគីឡូមកអើបាញ់ដាក់ឃើញក្បាលអូចាស់ឃើញហើយឃើញតែទៅនេះជួយបានហូបមិនខ្ញុំមើលស្គាល់ក៏ឃើញក្បាលស្គាល់គាត់ហើយពីដេញវាយណាអាចឹងមែនណាតែចាញ់វាយវិញមិញអារត់ទេវាយ blue sea girl high set in room មានណាប្រុសបង blue ដល់ម៉ោងសាប់នៅអេមិនស្រួលយ៉ាងបង blue និយាយច្រើនណាខ្ញុំបាទមានការខមមិនវៀតណាមមកអត់ចេះអាននេះអូខេដូវ៉ាអាយជួយប្រូនេះនៅឈឺគ្នាដល់លើទេអញឆ្ងល់ដល់ហ្នឹងចុយម៉ែហើយឈឺក្តោចុយម៉ែហើយអូទុំចុយឆេអើអើតែយក100ដុល្លារឲ្យបានអូនអើថាឲ្យម៉ែទៅវិញបានប្រូម៉ាគូចេតគាត់ថាសេវីគាត់ឲ្យ100ប្រូម៉ាគាត់ប្រូម៉ាគូចេតគាត់ថាអញ្ចឹងសេវី100ដុល្លារពីប្រូម៉ាគូចេតត្រាំត្រូវអត់ត្រាំត្រូវលុំមួយថ្ងៃមិនមួយថ្ងៃមិនដងហើយយីមួយថ្ងៃមិនដងយីផឹកទឹកមិនបាយ3ពេលផឹកទឹកច្រើនដងលុំអ្នកធំនេះជ្រុំណាហើយកាប់ប្លូ
Hello ម៉ែជូបក្រៃស្មាគេស្គាល់មើលមានដូចជ្រូកផើមញ៉ាំខាច់ដៃអាអញចុយស៊ីច្រើនចុយម៉ែមនុស្សអេមនុស្សគេសុខភាពល្អមិនដូចយើងមិនដូចអ្នកជូបចិត្តណាអញចូលចិត្តណាអ្នកលេងឯងមិនអ្នកជូបកៅយើងហ្មងណាជូបកៅហ្នឹងណាជូបកៅឈូរឯងលោកជូបណាជូបកៅណាជូបកៅវិញជូបកៅ5 2ណាជូបកៅ5 2វិញជូបអើយតើអាលេងជក់កៅហ្មងអើយបូលហើយទៅមើលគាត់អត់មើលដូចខ្លាចដែរតែ8ហ្នឹងសំឡេងសត្វដែរចានសត្វដែរចានកុំស្រែកអយយបន្តយកដែរលូកាអូការអេនជយការហើយអូការទៀតហើយវត្តបានវាយចេញពីរៀនហើយខ្ញុំការដបកម្មហ្មងឯងចង់នាំខ្ញុំនៅក្រៅទៀតចង់តំតែក្រៅហ្មងបិញ្ចឹងទៀតលូរ៉េបឲ្យអាតែរ៉េបអាតែល្បីឆៃមកលុយថាលេងទឹកដមដមសាច់ដមមានជាតិទីគេទីគេហៅអាតែទៅកន្លែងនេះសំរោះធัวឲ្យច្រៀងតាមផ្លូវបានសាវ៉ាក់ទៅប្លូយ៉ាងនេះ100ដុល្លារប្រូដឺមានតែហ្គេមហ្នឹងឯងក៏ដាក់តែហ្គេមហ្នឹងឯងឌីសហ្គេមបងប្លូរីខមែនសាយរហូតសាយដើម្បីសុខភាពចឹង100សាយដែរហើយចាក់លេងមកឯងសាយសាយដែរហើយឡើងមានលេងនេះសាយពេលលេងទីសាយហ្គេមនេះអីគេប្រូនិយាយអាតលេងពេលលើទូរស័ព្ទណោណោ Hello អីយ៉ា Hello សាប់តែរឆានអឺមចៃខ្លាចដៃប្រឹងនេះសាប់តែរឆានកុំស្រែកស្រែកអូប្លូនិយាយច្រើនម៉េចនិយាយច្រើនដើម្បីសុខភាពផ្លូវមាត់បាអត់បាន100ដុល្លារបា